នាងខ្ញុំធីតាសូមគោរពនឹងជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់ដែលតែងតែតាមដានเพจរបស់នាងខ្ញុំធីតាមេផ្ទះគឺថ្ងៃនេះអាទិត្យនេះគឺថាជួបនាងខ្ញុំទៀតហើយគឺថាមានតែងតែមានមុខម្ហូបថ្មីថ្មីបង្ហាញជូនបងប្អូនចាហើយថ្ងៃនេះគឺថានាងខ្ញុំធ្វើតែងាំងើជាមួយនឹងទឹកឃ្មុំចាហើយគ្រឿងផ្សំតែងាំងើទឹកឃ្មុំហ្នឹងមានដូចជាទឹកឃ្មុំហើយងាំងើខ្ញីតែទឹកហើយនឹងស្ករសចាហើយតាមដានជាមួយនាងខ្ញុំថាតានាងខ្ញុំធ្វើរបៀបយ៉ាងម៉េចអូខេអញ្ចឹងនាងខ្ញុំចាប់ផ្ដើមធ្វើហើយដំបូងយើងត្រូវដាក់ទឹកហើយយកទៅដាំចាឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមយកឆ្នាំងយកមកដាក់ទឹកហើយបន្ទាប់ហ្នឹងគឺនាងខ្ញុំត្រូវបង់ខ្ញីហើយខ្ញីគឺយើងអត់ដាក់ច្រើនទេយើងដាក់តែ 4-5 ចំណិតបានហើយដាក់ដើម្បីឲ្យមានជាតិឈ្ងុយខ្ញីហើយនឹងតែចាឥឡូវហ្នឹងនាងខ្ញុំដាក់ខ្ញីហើយខ្ញីហ្នឹងយើងមិនចាំទឹកពុះទេយើងដាំដាក់ទៅព្រោះអីយើងគ្រាន់តែយើងយករសជាតិក្លិនខ្ញីចាហើយនឹងតែបើសិនជាបងប្អូនចូលចិត្តរៀងចត់អាហ្នឹងដាក់ច្រើនទៅចាឥឡូវហ្នឹងទឹកប៉ុណ្ណឹងនាងខ្ញុំដាក់តែហ្នឹងចំនួន2ស្លាបព្រានាងខ្ញុំដាក់ទាំងអស់តែម្ដងទៅចាបិទគម្របឲ្យវារៀងពុះហើយដល់ពេលដែលយើងពុះយើងបើកគម្របវាចាចំនួនប្រហែលជា5នាទីយើងបើកគម្របវាទៅដើម្បីឲ្យវាពុះឲ្យតែរបស់យើងហ្នឹងមានជាតិវាចេញជាតិតែចាហើយនឹងជាមួយនឹងខ្ញីហើយបន្ទាប់មកគឺនាងខ្ញុំប្រើទឹកឃ្មុំចាហើយវិធីនេះគឺថាជួយច្រើនពេលដែលយើងដូចថាឈឺបំពង់កក្អកយើងបាច់ចាំពេលខ្លះយើងអត់ចង់ប្រើថ្នាំច្រើនពេកទេយើងអាចគេហៅថាញ៉ាំតែទឹកឃ្មុំជាមួយងាំងើចាជួយឲ្យកាត់ស្លេសនៅបំពង់កយើងចាហើយនឹងជួនកាលវាកយើងវារៀងល្មមអីអញ្ចឹងហើយយើងអាចញ៉ាំទៅក៏វាអាចជួយយើងច្រើនដែរចាអញ្ចឹងបានគេថាក្រូចឆ្មាវាមិនមែនត្រឹមតែធ្វើម្ហូបទេវាជាឱសថមួយដែរសម្រាប់ព្យាបាលជំងឺចាហើយទឹកឃ្មុំក៏អញ្ចឹងដែរអញ្ចឹងនាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំលើកឡើងជាពិសេសអាកាសធាតុនៅអូស្ត្រាលីនេះគឺថារដូវនេះគឺថាវាត្រជាក់ដល់ពេលអញ្ចឹងទៅមនុស្សគ្រប់គ្នាចាតែងតែមានអាការៈឈឺផ្ដាសាយដូចថាក្អកលំមាស់កដោយសារតែអាកាសធាតុត្រជាក់ពេកហើយញ៉ាំទឹកក្តៅដូចអត់មានពេលវេលាញ៉ាំទឹកក្តៅញ៉ាំតែទឹកត្រជាក់ចាធ្វើឲ្យឈឺលឿនចាដូច្នេះហើយសាកជាមួយនាងខ្ញុំគឺថាវិធីនេះពេលខ្លះយើងអត់មានពេលវេលាគ្រប់គ្រាន់ទៅពេទ្យតែយើងអាចធ្វើវិធីនេះនៅផ្ទះយើងក៏អាចជួយបន្ធូរបានច្រើនដែរហើយជាពិសេសអ្នកដែលគាត់ដូចទម្ងន់ណាចាពិបាកញ៉ាំថ្នាំពេលខ្លះពិបាកញ៉ាំថ្នាំព្រោះអីញ៉ាំទៅវាអាចប៉ះពាល់ដល់ទារកនៅក្នុងផ្ទៃហើយពេលដែលគាត់ទទួលទានទឹកងាំងើក្រូចឆ្មាហ្នឹងគឺថាវាធម្មជាតិវាធ្វើឲ្យវាអត់មានប៉ះពាល់អីទេចាវាធម្មជាតិគាត់អាចទទួលទានបានដែរចាឥឡូវហ្នឹងងាកមកមើលទឹករបស់នាងខ្ញុំគឺថាចិត្តពុះហើយនាងខ្ញុំចាំឲ្យវាពុះបន្តិចទៀតហើយនាងខ្ញុំនឹងបង្ហាញក្បួនវិធីធ្វើចាឥឡូវហ្នឹងទឹករបស់នាងខ្ញុំហ្នឹងពុះហើយអញ្ចឹងវាពុះប្រហែលជាបាន5នាទី10នាទីហើយវាខ្ញីហ្នឹងវាចេញជាតិអស់ហើយចាអញ្ចឹងនាងខ្ញុំចាប់ផ្ដើមដាក់ទឹកឃ្មុំចូលប្រហែលជា3ស្លាបព្រាធំយើងភ្លក់ទៅតាមនឹងទៅបើសិនជាវាអត់ផ្អែមយើងអាចដាក់ថែមទៀតបានចាឥឡូវហ្នឹងខ្ញុំដាក់ឲ្យវាទឹកឃ្មុំហ្នឹងវាអាលាយតិចសិនហើយនាងខ្ញុំភ្លក់ប៉ុន្តែអានេះអត់ដាក់អំបិលទេច្រឡំថាធ្វើឲ្យដាក់អំបិលទៀតអត់ទេព្រោះអីល្មិនយើងហ្នឹងអាក្រូចត្រាំងាំងើយើងហ្នឹងមានជាតិអំបិលមានជាតិប្រៃស្រាប់ដែរហើយចាឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមភ្លក់បន្តិចថាតើវាផ្អែមល្មមនៅ ច
ចានេះខ្ញុំសុំថែមបន្តិចទៀតខ្ញុំយកស្លាបព្រាស្ងួតដួសចានេះខ្ញុំដាក់តែប៉ុណ្្នឹងទៅបានហើយស្លាបព្រាស្ទឹកកុំយកទៅដួសទឹកឃ្មុំណាព្រោះអីវាអត់ល្អទេវាអាចធ្វើឲ្យទឹកឃ្មុំយើងនឹងដុះផ្សិតចាហើយឥឡូវហ្នឹងតែទឹកឃ្មុំរបស់នាងខ្ញុំហ្នឹងធ្វើហើយហើយអញ្ចឹងនាងខ្ញុំយកវាទៅចាក់នៅក្នុងកែវចាអូខេហើយចាឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមហាន់ក្រូចងាំង៉ូវហ្នឹងដាក់ចូលទៅក្នុងទឹកចាឥឡូវហ្នឹងចង់ដឹងថាក្រូចងាំង៉ូវរបស់នាងខ្ញុំហ្នឹងវាល្អប៉ុណ្ណាចាចាគឺថាមើលក្រូចងាំង៉ូវរបស់នាងខ្ញុំគឺថាហាន់ចេញមកគឺថាមានទឹកហើយវាល្អចាហើយសាច់វាស្បែកវាហ្នឹងគឺថាស្វិតចាហ្នឹងក្រូចនាងខ្ញុំធ្វើថ្ងៃមុនហ្នឹងឥឡូវនាងខ្ញុំដាក់នៅមុខនេះមួយខ្ញុំត្រូវការតែមួយផ្លែទេដើម្បីនេះមើលបងប្អូនក្រូចងាំង៉ូវខ្ញុំធ្វើគឺថាល្អតែម្ដងគឺថាទឹកវានៅខាងក្នុងហ្នឹងគឺថាពេញអត់ទៅណាក្រូចអ្នកខ្លះធ្វើទៅដូចថាស្វិតអស់ហើយអត់មានជាតិទឹកនៅក្នុងហ្នឹងទេតែក្រូចរបស់នាងខ្ញុំគឺថាហាន់ទៅគឺថាហៀទឹកអញ្ចឹងតែម្ដងចាហ្នឹងយើងធ្វើអញ្ចឹងមានន័យថាក្រូចរបស់យើងហ្នឹងគឺថាធ្វើត្រូវតាមក្បួនហើយល្អទៀតឥឡូវនាងខ្ញុំហាន់ជាបន្ទះចាហើយនាងខ្ញុំដាក់វាចូលទៅក្នុងកៅនេះចាទឹកដែលនាងខ្ញុំធ្វើហ្នឹងគឺថាដាក់ក្រូចងាំង៉ូវចំនួនប្រហែលជា2ផ្លែចាមិញហ្នឹងខ្ញុំភ្លេចប្រាប់បើសិនជាយើងកាត់ក្រូចហ្នឹងបើសិនជាវាមានក្របត្រូវយកក្របចេញបើមិនចឹងទេធ្វើឲ្យទឹកតែងាំង៉ូវយើងហ្នឹងវាមានជាតិអាវីងចាព្រោះអីក្របទៅដាក់ទៅអាវីងហីអញ្ចឹងនាងខ្ញុំអត់បើសិនជាកាត់ទៅមានយកក្របចេញប៉ុន្តែមិញហ្នឹងក្រូចមិញហ្នឹងកាត់ទៅគឺថាអត់មានក្របទេអញ្ចឹងនាងខ្ញុំចាប់ផ្ដើមចាក់ទឹកចូលទៅក្នុងងាំង៉ូវហ្នឹងចាឥឡូវហ្នឹងនាងខ្ញុំយកអាហ្នឹងហៅអីត្រង់យកមកចាក់សម្រស់យកកាកវាចេញចាហើយម្យ៉ាងមួយទៀតយើងអាចយកងាំង៉ូវហ្នឹងទៅកិនចាឥឡូវហ្នឹងនាងខ្ញុំយកងាំង៉ូវហ្នឹងទៅកិនចាហើយកិនវាឲ្យម៉ត់ណាដោយសារងាំង៉ូវហ្នឹងវាតិចពេកវាអត់ទៅជាប់ក្នុងម៉ាស៊ីនខ្ញុំឆ្កឹះបន្តិចហើយកិនវាម្ដងទៀតវាអត់សូវជាប់នៅក្នុងម៉ាស៊ីនណាដាក់ក្លគឺថាក្លហ្នឹងត្រូវជូតវាឲ្យស្ងួតចាងាំង៉ូវដែលនាងខ្ញុំកិនមិញហ្នឹងឥឡូវដួសវាដាក់ចូលនៅក្នុងកន្លមក
ចាហើយបន្ទាប់មកគឺនាងខ្ញុំដាក់ទឹកឃ្មុំចូលនេះយើងអាចទុកវាបានយូរដែរពេលណាយើងងើបពីគេងយើងមានអារម្មណ៍ថារៀងលំងាស់កអីអញ្ចឹងយើងអាចដួសវាយកមកឆុងដូចតែអញ្ចឹងដាំទឹកក្តៅពុះហើយដួសដាក់ក្នុងកៅហើយយើងយកមកឆុងចាប៉ុណ្ណឹងមកចាហើយនាងខ្ញុំហើយចាអានេះធ្វើអញ្ចឹងងាយស្រួលពេលណាយើងចង់ញ៉ាំភ្លាមយើងធ្វើអញ្ចឹងវាស្រួលតែម្ដងចាឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមដាក់ដាំទឹកនាងខ្ញុំបង្ហាញបងប្អូនឲ្យមើលចាហើយនេះងាំងើដែលនាងខ្ញុំកិនមិញហ្នឹងគឺថានាងខ្ញុំដាក់ទឹកឃ្មុំចូលចានេះនាងខ្ញុំគ្រាន់តែបង្ហាញពេលដែលបងប្អូនអត់ចង់ប្រើថ្នាំយើងលំងាស់កអីពេលយប់យើងធ្វើស្រាប់អញ្ចឹងវាស្រួលចាឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមដួសវាយកមកឆុងដាក់កៅហើយឆុងព្រោះអីទឹកនេះមិញនាងខ្ញុំដាក់ដាំរួចអីហើយស្លាបព្រានេះស្លាបព្រាទឹកឃ្មុំមិញទេហើយនឹងនេះអត់អីទេចានាងខ្ញុំដួសវាបន្តិចមកអានឹងដាក់ជាមួយទឹកឃ្មុំចាយើងឆុងវាញ៉ាំហើយនឹងលាយជាមួយតែបើបងប្អូនចូលចិត្តតែយើងអាចដាក់មកកញ្ចប់ទូចទៅអានឹងតែនឹងអាចទិញជាតែកញ្ចប់អាគេត្រង់ហើយក៏បានប៉ុន្តែនាងខ្ញុំអត់មានអាតែកញ្ចប់គេត្រង់ហើយទេនាងខ្ញុំតែខ្ញុំប្រើនេះវិញតែហ្នឹងវាធ្វើពីយិនសិនចាប៉ុន្តែបើអត់មានតែហ្នឹងប្រភេទតែហ្នឹងក៏អត់អីដែរដាក់តែប្រភេទផ្សេងបានដូចគ្នាចាប៉ុន្តែមកពីផ្ទះខ្ញុំចូលចិត្តម៉ាក់នេះចាហើយវាជាកញ្ចប់ទូចយើងបើកវាទៅហើយយើងឆុងតែយើងញ៉ាំតែល្អចានេះរសជាតិយិនសិនហ្នឹងខ្ញុំចាប់មើលវាល្អញ៉ាំទៅសម្រាប់សុខភាពយើងចា Korean Ginseng ខ្ញុំហែកមកកញ្ចប់ទៀតឲ្យបងប្អូនមើលចាប៉ុន្តែសម្រាប់កៅទូចប៉ុណ្ណឹងយើងដាក់តែមកកញ្ចប់បានហើយមានរសជាតិឈ្ងុយឆ្ងាញ់តែម្ដងចាឥឡូវហ្នឹងនាងខ្ញុំចាប់ផ្ដើមឆុងហើយចាហើយតែហ្នឹងពេលដែលវាត្រូវនឹងទឹកគឺថាវារលាយអស់ហើយវាអត់ដូចតែប្រភេទផ្សេងពេលដែលត្រូវទឹកវាចេញរីកជាកាកមកតែអាប្រភេទតែនេះគឺថាវារលាយអស់តែម្ដងចាអញ្ចឹងបាននាងខ្ញុំចូលចិត្តប្រើតែម៉ាក់ហ្នឹងអានេះកាកវាហ្នឹងកាកក្រូចងាំងើរបស់យើងឯងប៉ុន្តែអាប្រភេទតែហ្នឹងគឺថារលាយអស់ហើយនាងខ្ញុំឆុងដាក់ក្នុងចានឲ្យបងប្អូនមើលហើយវារលាយអស់ចាញ៉ាំទៅវាល្អពេលខ្លះយើងអាចញ៉ាំតែក៏យើងចាំមានតែប្រភេទម្យ៉ាងញ៉ាំទៅធ្វើឲ្យយើងនឹងពេលយប់ឡើងយើងគេងលក់ស្រួលចាវារលាយអស់ចាហើយរសជាតិវាគឺថាឈ្ងុយតែម្ដងចាឥឡូវហ្នឹងនាងខ្ញុំបិទក្របវាអញ្ចឹងហើយតែហ្នឹងយើងធ្វើអញ្ចឹងហើយយើងអាចដាក់ចូលទៅក្នុងទូទឹកកកទៅហើយយើងពេលយប់ឡើងឬក៏យើងស្អាកឬក៏ពេលណាក៏ដោយយើងចង់ញ៉ាំយើងមានស្រាប់ញ៉ាំចាហើយអាហ្នឹងចាឥឡូវហ្នឹងតែតកកជាមួយទឹកឃ្មុំហ្នឹងគឺរួចរាល់អស់ហើយអញ្ចឹងនាងខ្ញុំចាប់ផ្ដើមដួសដាក់កៅចា
នាងខ្ញុំសុំដូរវែកអាវែកនេះវាបានតែឃើញតែស្អាតទេប៉ុន្តែឌូអត់កែទេចាចានេះនាងខ្ញុំចាប់ផ្ដើមដួសដាក់កៅហើយហើយជាមួយនឹងញ៉ាំងើដាក់ចូលវាដែរទៅចាបើសិនជាមានតកកតែតកកវាត្រូវការតកកអីប៉ុន្តែអត់បានទិញតកកឥឡូវសុំទោសអត់មានតកកអីចាហើយណាមួយមេឃវាត្រជាក់ដែរយើងញ៉ាំជាមួយតកកក៏វាអត់ត្រូវដែរចាហ្នឹងគ្រាន់តែខ្ញុំបង្ហាញបើសិនជាអាកាសធាតុក្តៅដាក់មួយតកកគឺថាឆ្ងាញ់មែនតែនចាឥឡូវហ្នឹងស្រុកខ្ញុំនេះនៅប្រទេសខ្ញុំនេះចំខែត្រជាក់ចាដូច្នេះហើយអត់ចង់ត្រូវការតកកហ្មងទេដូចថាញ៉ាំអញ្ចឹងក៏ឆ្ងាញ់ដែរចាហើយនឹងខ្ញុំដាក់ម្កាយទៀតពិសេសមែនតែនទឹកតែតកកទឹកឃ្មុំនឹងចាហើយហ៎ចាឥឡូវហ្នឹងមិញហ្នឹងនេះខ្ញុំប្រើពាក្យថាតែតកតែឥឡូវហ្នឹងដោយសារតាមទឹកភេទត្រជាក់របស់នាងខ្ញុំហ្នឹងវាអត់មានតកហើយណាមួយទៀតអាកាសធាតុនៅទីនេះគឺថាវាត្រជាក់មែនតែនចាអញ្ចឹងសម្រាប់ល្អសម្រាប់ដូចថាអ៊ំពូមីងគាត់ចាស់គាត់ត្រូវការឲ្យកម្ដៅវាមាននៅក្នុងខ្លួនគាត់អត់ត្រូវការតកអីគាត់គ្រាន់តែលឺតកហ្នឹងគាត់ខ្លាចចាអញ្ចឹងនាងខ្ញុំដាក់តែតក្ដៅជាមួយទឹកញ៉ាំងើតែញ៉ាំងើទឹកក្តៅបានហើយចាមិនបាច់ចាំដាក់តកអីចាហើយចង់បញ្ចប់ហ្នឹងនាងខ្ញុំសូមអរគុណបងប្អូនដែលតែងតែតាមដានเพจរបស់នាងខ្ញុំធីតាមេផ្ទះចាចានាងខ្ញុំសូមអរគុណហើយជួបនាងខ្ញុំបន្តិចទៀតគឺថានាងខ្ញុំធ្វើនំពងអន្សងចាអញ្ចឹងជួបនាងខ្ញុំជាមួយនឹង10នាទីទៀតនាងខ្ញុំរៀបចំធ្វើនំពងអន្សមចាអរគុណច្រើន Cambodian Broadcasting Network TV របស់ខ្មែរ